ដំរីជាន់ខ្លានេះនិមិត្តសញ្ញារបស់ខេត្តកំពង់ធំហើយដល់មូលមានឯករាជ្យនៅកំពង់ធំក៏មានឯករាជ្យមួយដែរទៅមុខតិចទៀតនៅកន្លែងមួយដែលគេថាចំណុចកណ្ដាលរបស់ស្រុកប្រទេសកម្ពុជានេះកន្លែងស្បែកយើងគេរុនរះតែដូចជាបិទហ្នឹងនិយាយថារុនរះនោះគេដាក់ធនាគារវិញចតុភាពនៅទីរំខានកំពង់ធំទៀតដល់ស្ទឹងសែនកំពង់ធំស្រុកខ្មែរសប្បាយជាងស្ទឹងសែនប៉ារីសស្អាតទិដ្ឋភាពគេតាំងកោមតាំងអីនេះដំរីជាន់ខ្លាហើយគេធ្វើមកពោះគេអូនៅខាងនោះគឺដើមឈើស្មោះស្នេហ៍ទៅខាងនោះវិញហើយនេះពូគេនេះវ៉ាវពូគេបើកវែកពិតស្អាតពីនេះកន្លែងឲ្យជិះឡានជិះម៉ូតូហើយបានតែថ្មជើងមុនជិះម៉ូតូបានដែរឥឡូវគេទុកដើរហ្មងតែដល់ជិះទីជាជនច្រើនលើទៅសៀមរាបមនុស្សច្រើនខ្ញុំមើលទៅដល់សៀមរាបទៀតដឹងថាច្រើនប៉ុណ្ណាមើលទិដ្ឋភាពពេលទៅដល់កំពង់ធំសូមស្វាគមន៍